ចឹងអូនលើកឡើងពីកំណត់ដំបងបំផុតតិចមើលអូននៅពេលដែលបាក់បានបង្ហើមអញ្ចឹងតើអូនយល់យ៉ាងម៉េចទៅគឺអញ្ចេះបងគឺពីដំបងគឺខ្ញុំជ័យថាយើងចង់ចាប់របរណាមួយថាឲ្យផ្លែដើម្បីឲ្យយើងស្គាល់អំពីអ្វីទៅតែហៅថា standard business អូចឹងទៅក៏ខ្ញុំចាប់រងរឿងវិស័យកាហ្វេប៉ុន្តែដោយសារនឹងខ្ញុំគិតថា brand ខ្លះៗដែលគេយកមកហើយនៅអាស៊ីអញ្ចឹងវាច្រើនគឺ brand ស្រុកថៃអញ្ចឹងមកស្រុកខ្មែរច្រើនប៉ុន្តែបើខ្ញុំយល់ឃើញថាគឺ brand អ៊ីតាលីអត់មានស្រុកខ្មែរយើងទេអញ្ចឹងក៏នឹងខ្ញុំបានសិកអ៊ីនធឺណិតមើលឃើញសិកាហ្វេដូគេ accept សម្រាប់យើងការទិញ franchise មកលក់តអញ្ចឹងអញ្ចឹងនឹងខ្ញុំក៏បានសិកសួរគេអញ្ចឹងទៅគេថាអូខេប៉ុន្តែខ្ញុំខ្លួនឯងក៏ដោយក៏បានប្រមូលម៉ាក់បងប្អូនយើងទាំងអស់គ្នាបានទៅតេសកាហ្វេនៅស្រុកថៃទៀតនៅ Central World បងចាចតទី2ទៅដល់ញ៉ាំទៅទាំងខ្មែរនៅស្រុកខ្មែរក៏ថាឆ្ងាញ់ព្រោះយើងអាចកាឆ្ងាញ់នៅអ៊ីតាលីតែមិនមែនថាខ្មែរឆ្ងាញ់ទេហើយប៉ុន្តែបើជាបងស្រីគាត់នៅខ្មែរគាត់ថាអូឆ្ងាញ់ហ្អូនឈ្ងុយល្អមែនតើកាហ្វេគេហ្នឹងហើយទៅពេលបងខ្មែរគាត់នៅបារាំងគាត់ថាឆ្ងាញ់អញ្ចឹងទាំងចាស់ទាំងក្មេងថាឆ្ងាញ់ទាំងអស់គ្នាបូកជាមួយនឹងម៉ាក់ខ្ញុំក៏ទៅប៉ារីសក៏បានតែញ៉ាំកាហ្វេសិកាហ្វេដូទៀតក៏យល់ស្រេចថាអូខេឥឡូវយកសិកាហ្វេដូទៅព្រោះអីគ្រប់គ្នាថាឆ្ងាញ់ទាំងអស់គ្នាទោះបីជាគេអត់ស្គាល់មែនប៉ុន្តែបើយើងបើកាហ្វេយើងល្អគឺគេមកជាស្គាល់ថ្ងៃណាមួយដូចស្អីពេលតែគាត់មកញ៉ាំតាមគ្នាគូគាត់ពេញគេនឹងរូបជាកាហ្វេសិកាហ្វេដូចឹងខ្ញុំគិតថាទោះបីជា brand ហ្នឹងស្រុកខ្មែរយើងអត់ទាន់មានក៏ដូចជាអាស៊ីយើងនៅទីផ្សារទូទៅក៏ដោយប៉ុន្តែខ្ញុំគិតថាថ្ងៃណាមួយនឹងគេស្គាល់ច្រើនដូចស្អីនៅអ៊ីតាលីក៏គេស្គាល់ច្រើន worldwide មកបងបែកអឺរ៉ុបគឺគេស្គាល់ច្រើនមែនតើព្រោះដោយសារគេរបស់យើងឆ្ងាញ់នឹងឲ្យបើនិយាយប្រកាសទៅ franchise មួយមួយតែពេលដែលយើងនាំមកកាណាដំបងឡាយយើងនាំមកតែរីថា franchise តែគេស្រុកខ្មែរយើងអត់ទាន់ស្គាល់អញ្ចឹងណាយើងអ្នកបើកហ្នឹងគឺវាការចាប់យើងបន្តិចហើយតែសារទី1គេអត់ស្គាល់ចាំទៅបីជាល្បីនៅអឺរ៉ុបល្បីនៅប៉ៃអីក៏ដោយក៏ប៉ុន្តែខ្មែរយើងអត់ទាន់ស្គាល់ពេលអញ្ចឹងខ្ញុំជឿថាពេលដែលកូនបើកហ្នឹងគឺហត់អីហត់ទី1យើងហត់ពេលដែលធម្មតាពេលដែលយើងបើករស់ស៊ីអាជីវកម្មមួយមួយកាលណាអតិថិជនអត់ស្គាល់យើងដើរគឺថាដំណើរយើងគឺយឺតដែរចាខ្ញុំប្រាប់គាត់តាំងពីដំបូងថាអ្វីក៏ដោយប៉ុន្តែដល់ឡៃឥឡូវនេះចំពោះគាត់ជាម្ចាស់ហាងកាហ្វេហើយចំពោះខ្ញុំជាម្ដាយហ្នឹងហើយជាពេលហ្នឹងពួកគ្នាខ្ញុំហ្នឹងក៏បានក៏សូមអរគុណដល់ BTV ដែរពេលដែលគាត់ចុះយកព័ត៌មានដល់ហាងអញ្ចឹងទៅបានអតិថិជនគាត់បានឃើញអញ្ចឹងទៅគាត់អាចមកជួយជំរុញដល់ brand កាហ្វេដែលស៊ីកាប្រេដូដែលនាំមកពីប្រទេសអ៊ីតាលីនេះចាចាជាការពិតទៅបងព្រោះអីកាហ្វេហ្នឹងឆ្ងាញ់ដែលបងមានប្រសាសន៍អញ្ចឹងហើយដល់ពេលលោកអ្នកមិនដឹងគាត់ដឹងថាអូយរសជាតិបែបមិនអីមិនអញ្ចឹងលុះត្រាតែយើងបានសកស្ាយអញ្ចឹងទៅបានលោកអ្នកដឹងគាត់បានដឹងចាបើធម្មតាអូនភាកច្រើនអតិថិជននិយាយរួមបងប្អូនខ្មែរយើងតែគាត់អត់ស្គាល់គាត់មិនដឹងថាមកពីណាមកពីណីគាត់មិនដឹងដល់ពេលអញ្ចឹងកាលណាគាត់បានដឹងថាអូអានេះ franchise គេមកពីអ៊ីតាលីឬក៏មកអញ្ចឹងគាត់អាចមកសាកហើយពេលតែសាកហើយពេលតែត្រូវមាត់គាត់គឺគាត់មកទៀតដែរចាអញ្ចឹងចាល្អតាហ្នឹងហើយឥឡូវសួរតើអូនដាបន្តទៀតបងដោយសារអញ្ចឹងយើងឃើញថានៅទីនេះយើងមានកាហ្វេភេសជ្ជៈមួយចំនួនអញ្ចឹងណាហើយប៉ុន្តែក៏មិនដឹងថាមានអីខ្លះឥឡូវមានថាលោកស្រីម្ចាស់ចាៀបរាប់បន្តិចមកអូនមានអីខ្លះនៅមកអូនគេហៅអីគេហៅជាឡាទីណាហ្វូកាតូគឺអាហ្នឹងគឺប្លែកបងដោយសារអីភីច្រើនសក្ដិខ្មៃមានតារបៀបកាហ្វេដោះគោកាហ្វេតកឬក៏អីចឹងតែបើនេះគឺផ្លាច់ដោយសារយើងប្រើកាហ្វេលាយជាមួយចុះហួយកាហ្វេយើងធ្វើខ្លួនឯងជាមួយនឹងគ្រីមហើយនឹងក្រែមគឺជាបង្អែមមួយយ៉ាងបង្អែមកាហ្វេតែជួនគាត់មកញ៉ាំសាគឺខ្ញុំរិះខមែនអាហ្នឹងគាត់ញ៉ាំគាត់ថាផ្លាច់មែនតើញ៉ាំទៅមានជាតិគ្រីមមានជាតិក្រែមមានជាតិកាហ្វេមានចុះហួយគឺញ៉ាំទៅក៏សម្លាយដល់ពេលដែលគាត់ពេលនៅប្រទេសតិចអីចឹងក៏ញ៉ាំចឹងមកអូយវាឆ្ងាញ់មែនតើចឹងហ្នឹងហើយកំពុងតែញ៉ាំចឹងសម្លាយថាអូយកាលពេលជាយន្តហោះទៅក្រៅហ្នឹងហើយដល់ពេលបានញ៉ាំចឹងស្រាប់តែពេលនឹកហីអីតាប៉ុណ្ណឹងស្រុកខ្មែរហ្នឹងមានតាអញ្ចឹងមិនបាច់អស់លុយកាក់អីច្រើនណាស់នៅក្រុមហ្នឹងឃ្លានមកញ៉ាំហ្នឹងចាបងឥឡូវស្រុកខ្មែរយើងអូនផលាឃើញស្រាប់ហើយឃើញទេនិយាយរួម brand ដែលល្អល្អ brand ដែលល្បីល្បីនៅតាមបណ្ដាប្រទេសគឺគេបាននាំមកស្រុកខ្មែរអស់ហើយពេលអញ្ចឹងវាងាយស្រួលសម្រាប់ប្រជាជនយើងមែនតែនជាពិសេសងាយស្រួលដូចវាបងជាអ្នកញ៉ាំកាហ្វេអញ្ចឹងឬក៏អតិថិជនផ្សេងៗអញ្ចឹងគាត់អាចញ៉ាំ brand នេះម្ដង brand នោះម្ដងហើយគាត់សាកទៅគ្រប់ brand ទាំងអស់ពេលតែគាត់ត្រូវមក brand ណាគាត់ចាប់យក brand ហ្នឹងហើយចាហើយម្យ៉ាងទៀតដូចជាស៊ីកាប្រេដូអញ្ចឹងបើសិនជាគាត់អាចមកសាកម្ដងថាឥឡូវបើគាត់សាកទៅឃើញថាឆ្ងាញ់ហើយកាហ្វេវាឈ្ងុយរសជាតិដើមហ្នឹងគាត់អាចញ៉ាំទៅទីហោះអញ្ចឹងហ្នឹងហើយហើយឥឡូវហ្នឹងចេះដល់ហេតុថាអ្វីដែលយើងនាំចូលមកបានមានញ៉ាំគ្រប់គ្រាន់កម្ពុជាយើងប្រហែលថាឥឡូវជនជាតិខ្មែរចង់ញ៉ាំអីមានអីញ៉ាំដោយសារអីដោយសារតែយើងមានការរីកចម្រើនយើងមានសុខសន្តិភាពមែនទេហ្នឹងហើយឥឡូវយើងឃើញស្មានអាកាសស្មានអីចេះតែមានជាបន្តបន្តហើយអាគារទំនើបហាងទំនើប
นังไงจังบันทานั่งให้จมพัวดำไล่นั่งก็ซอมรมเดียบตามเนี่ยชมดังเลยอ่ะนานั่งโดยเฉพาะทุกทลายให้ช่างเนี่ยก็ดำไล่เยอะมีจับปีมาแต่ละกายสปรัมลังเตอร์ไล่ซ้ำไม่บอกจัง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 ให้บันต้อมาเตี้ยเลยบ้องหมากมาน้องอันนี้ฮอตคาปูชิโน่ฮอตคาปูชิโน่คือไอ้ฮาวเบสเซอร์ในสิกาเฟโดหมอวงพี่เฉินแตงลูกปูกับทเวกาและตามกับซูงกับโดยเจียผู้ foreignerก็ไปย้ำแต่ข้าวกับคูชิโน่มวยนักเอสเปรสโซ่จ้าปวดนั่งย้ำแต่เวลเมนกับได้จ้าลมล้างคือ very refreshing จ้าบันไดขาดสลับสลายจ้าสลับสลายให้อากาศได้ดีเบอร์เซนต์เหมือนลีทาจ้าจ้าลีบองจังย้ำอากาศได้ดีเต้ก็ทาเวลละอ้อมอย่างได้จ้าเอ้ยจ้าไอ้ปนแดงอ๋อมองใส่ย้ำได้ฮาแข็งไหมจ้าไอ้บรรตามาเตี้ยโอ้บอมบองอ่ะอันนั้นมาชากราณิตาบองเป็นยมสำหรับเหม็นเคยเหม็นแต่เอ้ยให้จังไงนั่นก็ได้จังไงบองอายุไพ่แผลไหมใช่จังบองไพ่แผลโอ้ยเอาไหนอ้นพี่บองอันนี้เบยเยิ้งใหญ่เต้ยังให้ตาใบตองใช่บองตาใบตองตลกตาใบตองตลกตาใบตองยืนยกไปญี่ปุ่นตัวหมอบองคือสาขาเซกาไฟโดนในญี่ปุ่นอ่าโอ้ยบอกไงโจชัดได้แต่แจ่แต่แจ่จังบอกบอกมอมดังไหมยังมาด้านยังแผ่วนาแจ่ได้เลยไงนั่งไงพายจะบ้องช่างหนึ่งใหญ่เลยเหมือนอ้นมาไงบ้องหลังเงี้ยใหญ่เมื่อตายเลยอ้นได้ก็ท่าอัดไอ้บ้องไอ้ดับบ้องได้แต่ซ่าไอ้บ้องเคยบอกชายชื่อไงนั่งไอ้อะไรนี่เมื่อวันใหญ่ไปเพจแค่เมื่อนึกน้องไฮยังเมียนประมาณหมดอ่ะมิ้นเชิญนะบ้องประเภทจะฮอตดริงก์ยังเมียนประมาณหมดประมาณหมดจ้าแต่เจอประเภทตะก้อยังมีใบดีแค่นี้ประเภทกันล็อกยังมีดับเชียงโมกบองให้ยังก็มีได้เชียร์อาหารเป็นอย่างนี้เกยยังก็มีได้เชียร์บิสเบียร์ก็ได้เชียร์มีแสกหอมสำหรับดินเนอร์เป็นอย่างนี้คือยังคอนเซปต์ยังเป็นลำล้างมวยทั้งไงประเภทฮางกาแฟนางมาโฮให้เหรียญล้างยังก็มีได้เชียร์สเต็กจ้าให้มีระเบียบเชียร์เครื่องแคลมอิตาลีอันติปาสโตอันนั้นยังยำมวยแสกหอมคือพิเศษเหมือนกันจ้ารมเลยจุดคลังนะจ้าบองนั่นไงบองในบ้านยามซ่านเนี่ยเออเสร็จสกาวเฉินมุกไปเยอะโอ้บ่ายเย็นจังโอ้แน่เฮ้ยไงนั่งอ่ะไหลนั่งเยอะได้ตับเยอะหักได้เห็นสลักนี่เนาะจ้าบองสับเบรกเฟิร์มมองกันนะไม่ยืนชั้นเป็นอะไรเงี้ยไปยืนตั้งบัลลังจ้าใช่ไงนั่นไงเออจริงจริงมาหอบเบรกเฟิร์มนั่งอ่ะไหลอะไรเยอะปกติเราไอ้เตอร์ลูกใส่ตะไคร้เนาะจ้าเนี่ยเนี่ยกับบองอะไรเยอะนะบองตายเยอะไปนั่งกับบองชิ้นบองเซกาเฟโดเบรกเฟิร์สยังมีออมเล็ตมีแฮมนึกแบบเจอเบรกเฟิร์สอิตาลีก็มองชุดมากมากก็สกิดสกิดมาฮอบอิตาลีจ้ะยังก็มองก็ไปหลักหลักติสกิดโอ้โอ้เมื่อกี้ปะอับมากจ้ะไงทำไมอย่าเลยจ้ะแง่มองเลยพิซซ่าพิซซ่าเยอะข้อพิซซ่าในตามแกลมเซมเซ่บองใช่ไหมพิซซ่าเยอะคือดังให้สรุยอ๋อจ้ะให้ยังทัวร์ไอ้คือไปคนไหนทำไมทำไมมองอันไหนมาซาเออเยอะปะอับตกเองเด็กจับก็เตะเจ๊ะได้นะต่อยก็ได้เลยจ้ะแล้วสู้ต้องมองเยอะแค่อ่านเลยจ้ะตาเจ้าเป็นแม่ก็เห็นในตามสลาปกติมันก็มองยังมองบุญจีนั่งผิดจามุ้ยแต่เยอะถงไปสักเพื่อร้อยบ้านเลยเราไปเพื่อร้อยยังจะกับหมากระดาษนึงไมโครเวฟอยู่โอ้โหโอ้โหแม่แล้วมันก็จะยำจีนเยอะจีนะป่วยมองให้พี่สารนั่งยำเลยห้างช้างยังสวยๆจะไปกับตาเต้ยไม่เข้าไม่เข้าบอกได้มากระดาษพร้อมถ้าเป็นช้างพิเศษหมอคือมาหาตัวคือพิเศษแต่น่ะโอ้ชาเอ้ยโลนนี่งานใหญ่เต้กัมพูชาយើងวิวัฒน์ได้จำรานเลื่อนนะได้มาประพฤติในนะปัญญาใหญ่แจมาประพฤติในแม่นกับปันใต้ประสันว่าสมยังมีปัญหาสังเครียมมาประพฤติในนั้นเถิดจะเต้าอ่องหมอปันใต้ไอ้ยังจื้อละสกสองในเพียบไอ้ชาโอ้ยเอาเคยเสียไปเนี่ยแล้วอะเปรนเปรนสร้างบำรงไปประเทศให้ชาอย่างเตี้ยจังยำเปรนชายไอ้ก็มีได้ชาจำในมโหประหานะไทยจำในกับเฟ้คือกรมเรียนแน่พี่ดาวมองออกมาถ้ายังจ้างสกอตไปเรียนกับใบมวยจังอ่ะสกไทยยังอเมริกันได้ยังแม่นักปิดดาวมั้งรอตื่นไปกับรบหรือกับไปแกงไอ้บันเมียนตอนแต่ไปแล้วเมียนหน้าสกไทยยังเมียนโปร่งเปลี่ยนเป็นจังหวัดที่สู้เหมือนแต่สู้เหมือนแต่มองกับพี่มวยใช่ไหมเป็นเลยทำเพื่อการอันตั้งใจจะหนักจ้าแต่เลยนี่คือเป็นเลยคือฝากอะไรตายยามทำเพื่อการกับรบเปรี้ยจ้าไปเลยเนี่ยจ้าทำเพื่อการทำหัวซีจังตื้อเบอร์ทานเนี่ยเพื่อการกรุ๊ปเปย์ไปเลี้ยกรุ๊ปมองเปลจากแค่เมย์กับตลาดเงาไอตีฮอทานยืนเพื่อการของมวงมวยอีจังนะสำคัญยืนจ้าจ้ามายมปลายปลายก็โอนขโมยไอต่างอ้อเพื่อการกรุ๊ปเปย์ไปเลี้ยเพื่อการประกาศไปเชียร์จะบ้าล้ออันนั้นลอยไปรถยนต์ยืนไอไงไอแบบการไอยืนชี้เชียร์นั่งดังไอยาไปยืนขมีแต่ยืนปลายบ้านเจอเจ้าอ่อนนะห้างยืนจับบ้าไปมองหมานแต่มองหมานจับบ้าห้างยืนคือจับบ้าไปมองปรำปอบรักดอมมองดับหยุด
បាទ7ព្រឹកណាចាបងចាហើយឥឡូវហ្នឹងបើសិនជាថាលោកនាយនេះនៅពេលដែលគាត់ឃើញការផ្សព្វផ្សាយរបស់យើងអញ្ចឹងគាត់ត្រូវការកម្មងអីមុនអញ្ចឹងគាត់អាចកម្មងចាបងក៏អាច reservation បានគឺគាត់អាចចូលមើលក្នុង page សេកាហ្វេដូក៏បានឬទូរស័ព្ទក៏បានដែរបងចាចាងាយស្រួលណាចាបងហើយចំពោះសេវាកម្មក្នុងការបម្រើជូនគាត់អាហ្នឹងគឺគាត់មកយកដល់កន្លែងចាបងចាគឺឥឡូវនេះយើងអត់តែមានបើក delivery តែយើងនឹងមានបើកដឹកជូនជូនគាត់ផ្ទាល់ទេព្រោះអីដោយសារយើងគិតថាបើយើងខិតដឹកជូនអីវ៉ាន់ចឹងទៅយើងខ្លាចធ្លាក់គុណភាពនៃអីវ៉ាន់យើងអញ្ចឹងអញ្ចឹងពេលដែលគាត់ខំអอร์ដឺមុនយើងធ្វើឲ្យគាត់ចឹងហើយគាត់អាចបញ្ញាំនៅនឹងបានលឿនហើយញ៉ាំបានក្តៅក្តៅទៀតអូចាម្យ៉ាងដែរតែគេនិយាយអញ្ចឹងនៅក្នុងហាងរបស់យើងផ្នែកបុគ្គលិកមានប៉ុន្មានអ្នកដែរអូនបុគ្គលិករបស់យើងទាំងអស់រួមទាំងផលទាំងថ្ងៃគឺយើងមានជាង10នាក់ជាង10នាក់ណាហើយពួកគាត់ទាំងអស់បានសិក្សារៀនសូត្រផ្នែកខាងជំនាញចាពួកអីមុនយើងបើកនេះគឺយើងមានខាង partner យើងនៅអ៊ីតាលីគាត់មកត្រេនពួកគាត់2ខែចាតាំងពិធីឆុងកាហ្វេតាំង recipe នៃការធ្វើម្ហូបគ្រឿងផ្សំទាំងអស់គឺអ៊ីតាលីមកបង្ហាត់យើងផ្ទាល់តែម្ដងចាគេឲ្យមក3នាក់អស់បងអ៊ីតាលី2នាក់ហើយនឹងទៅណាំងម្នាក់មកបរិញ្ញាបត្រមកបរិញ្ញាបត្រទាំង ingredient ទាំងពិធីនៃអនាម័យយើងគួរតែថែរក្សាគ្រីមនឹងទុករយៈពេលប្រហែលថ្ងៃល្អតកធ្វើបែបម៉េចល្អដូចជាកាហ្វេអញ្ចឹងទុកបែបម៉េចដើម្បីឲ្យវាថែរក្សាគុណភាពបានល្អកុំឲ្យមានខ្យល់ចូលកុំឲ្យមានអីវ៉ាន់ណាអត់ល្អល្អជួបប៉ះពាល់ដល់សុខភាពចាជាការប៉ុន្តែព្រោះអញ្ចឹងយើង brand ឆាយបើធ្វើតែ brand name វាមួយយ៉ាងទេណាចា brand name បងគាត់មើលលើអនាម័យមែនតើយើងមាន checklist សម្រាប់ច្រានបាយគឺគាត់ត្រូវការ check ពីម៉ាស៊ីនលាងសម្អាតនៅចានលភីអីជូតស្អាតនៅក៏ដូចជាខាង barista ខាងអ្នកឆុងកាហ្វេក៏ check មើលគុណភាពកាហ្វេល្អអត់តកល្អអត់ក៏ដូចជាអរគុណអូនក៏ដូចជាកែវលភីអ្វីអ្វីគឺស្អាតបាត់បានអត់គឺគាត់ត្រូវ check រាល់ថ្ងៃចាចំណុចហ្នឹងសំខាន់ណាស់ណាចាបងសំខាន់មែនតើពួកអីទោះបីតែចានអញ្ចឹងក៏គេលាងជាម៉ាស៊ីនណាចាហ្នឹងតាមតែបងដឹងមកចាហើយឥឡូវដូចទៅនៅមុខអូនអញ្ចឹងឯ pizza អញ្ចឹងណាចាអញ្ចឹងចង់មានន័យថាអាហ្នឹងយើងចង់ញ៉ាំម៉ោងណាក៏បានដែរចាបងគឺ pizza ហ្នឹងគឺយើងមានចាប់ពីម៉ោង9ព្រឹកទៅរហូតដល់យប់ចាហ្នឹងហើយហ្នឹងឲ្យបងលើកឡើងណាអញ្ចឹងបើដល់យប់ប្រកាសជិះមានអាហារថ្ងៃត្រង់អាហារពេលល្ងាចហ្នឹងអញ្ចឹងអាហារទាំងអស់ហ្នឹងអូនរៀបរាប់បន្តិចទេណាចាបងសម្រាប់អាហារពេលព្រឹកគឺយើងមានពីម៉ោង7ដល់ម៉ោង5ហ្នឹងគឺយើងមានដូចជា breakfast បែបអ៊ីតាលីក៏ដូចជា breakfast បែបអាស៊ីចាហើយក៏ដូចជាយើងមានដូចជា mini burger មាន sandwich មានប្រភេទជា panino គឺមានច្រើនរសជាតិបងមាន panino ham and cheese មាន croissant ham and cheeseតែមានជួមហូបយើងគឺមានច្រើនមែនតើហើយសម្រាប់សេកាហ្វេដូដើម្បីឲ្យតែជនដែលគាត់មិនតន់ស្គាល់គាត់បានមកសាក់ញ៉ាំហើយយើងក៏មាន promotion សម្រាប់គាត់រយៈពេល7ថ្ងៃបងគឺសម្រាប់ពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចសម្រាប់ការដែលគាត់ order ដូចជា pizza ឬក៏មហូបផ្សេងផ្សេងក៏អាចបានទទួលនៅការទិញភេសជ្ជៈនេះនឹងការ discount 30%ចាបងហើយសម្រាប់ពេលល្ងាចទៅពីម៉ោង6ដល់ម៉ោង10គឺមាន promotion សម្រាប់ពេលដែលគាត់ញ៉ាំ pizza មួយគឺគាត់អាចបានទទួលនៅfree beer ឬក៏ស្រាកំហងមួយកែវជួយជឿនគាត់មកបងអូអញ្ចឹងគាត់យើងចំណាយអស់តា pizza មួយ free បានbeer ជាមួយនឹងស្រាកំហងហើយទៅពេលព្រឹកជាមួយនឹងពេលល្ងាចគឺយើងបានទទួល discount ដូចបង order breakfast set អញ្ចឹងគឺបងទិញ matcha carita discount បាន 30% អូចំណេញមែនតើបងនិយាយតែអនដាកំហងនោះដូចកំហងឲ្យត្រូវចិត្តត្មងហ្នឹងបងអានេះខំណាស់សម្រាប់ចាទាំងយើងខ្មែរយើងក៏ញ៉ាំអាហ្នឹងដែរបងឥឡូវសុខភាពគាត់ល្អដូចស្អីគាត់ញ៉ាំនំប៉័ង brown bread ជាមួយនឹងអេជាមួយនឹងហាមមានផ្សិតបន្លែអញ្ចឹងគឺជួយសុខភាពគាត់បានល្អចានិយាយតម្ដងមកចានតែល្មមបងណាបងហាទៅព្រឹកហ្នឹងជឿហ៎ចាល្មមមកល្មមបងយើងញ៉ាំតែ pizza ហើយបងពេញចិត្តមែនតើចាមែនតែគេហ្នឹងមិនចេះហាងកដោខ្លួនឯងគឺ pizza ចេះចិត្តមែនតើដូចស្អីញ៉ាំ pizza ហ្នឹងទៅដូចជាញ៉ាំ pizza នៅអ៊ីតាលីអញ្ចឹងព្រោះឯងខ្ញុំធ្លាប់ទៅញ៉ាំនៅសិង្ហបុរីហ៎គឺពីជាសក់ខ្មៃយើងពីសាឆ្នាំខ្រាស់ខ្រាស់ចាទៅពេលទៅដល់ញ៉ាំនៅសិង្ហបុរីបានសាក់ពីសាដើមចាបន្ទាប់មកបានញ៉ាំរបស់ខ្លួនឯងទៅគឺមិនរំថាទៅញ៉ាំនៅស្រុកគេអញ្ចឹងអូចាអញ្ចឹងឥឡូវហ្នឹងចេះបងយើងមកដល់កន្លែងដែលយើងញ៉ាំហើយយើងត្រូវគេមកយើងត្រូវតែញ៉ាំហីមែនទេបងចាត្រូវតែញ៉ាំហីព្រោះអីយើងបានញ៉ាំអញ្ចឹងយើងដឹងថាអូរសជាតិវាយ៉ាងម៉េចអីយ៉ាងម៉េចដើម្បីយើងជម្រាបជូនលោកអ្នកចាឥឡូវយើងចេះយើងក៏បានដាក់គ្រឿងត្រូវហីយើងចង់ដឹងទឹកដៃសិនចង់ដឹងរសជាតិដើមអូនញ៉ាំចុះចានិយាយដឹងនៅពេលដែលយើងញ៉ាំទៅម្ហូបទាំងអស់ហ្នឹងបានន័យថាចេះតើតើវាចេះវាស្មូតវាសមវាបងញ៉ាំ pizza ក៏មានកាមេរ៉ាដឹងឲ្យញ៉ាំចេះហីនេះអត់ត្រូវកំបុតទេខ្ញុំចេះយកហ្មងអូននិយាយហ្នឹងត្រូវហ្នឹងទី1កាមេរ៉ានៅក្នុងហាងអូនហ៎
ហើយទី2កាមេរ៉ាដែលបង្ហោះនៅលើពិភពលោកចា៎ពេលអញ្ចឹងបើយើងចាំដៃទៅវាដូចនេះតែឆ្នាំណាបងបាច់ទៅព្រៀកបើទេហ្នឹងហើយដៃយកមកចា៎ណាបងនៅពេលដែលញ៉ាំអញ្ចឹងយើងសម័យឃើញពី40ឆ្នាំមុនណាដាគេក៏អត់តន់ដែរមែនទេបងណាចា៎អត់តន់ដែរចា៎ពីកាលហ្នឹងយើងបណ្ឌិតថាអូយយើងបានអញ្ចឹងឯណានិយាយទៅកាលហ្នឹងយើងបានព្រះសព្វទេវតាថាខ្ញុំមិនឲ្យតបានរស់សិនមែនទេបងចា៎ចា៎នៅពេលដែលបានរស់ហើយយើងនឹកឃើញថាអូយឲ្យតបានបាយញ៉ាំបន្តិចទៅតែឥឡូវអត់ទេចេះតែអូយនឹកឃើញវែងឆ្ងាយបានរបស់ល្អញ៉ាំអញ្ចឹងហ៎ចាចាជាការពិតដែរប្អូនស្រីគេគិតមើលការពីជំនាន់ពលពតចាមិនសុំបីថាសម័យថាបានមហូបឆ្ងាញ់ឆ្ងាញ់អញ្ចឹងហ៎សុំបីថាសម័យបានការរស់ក៏យើងអរដែរប៉ុន្តែមិនដឹកស្មានថាមិនរស់ផងចាចាឥឡូវនេះខ្លួនឯងឃើញហ្នឹងងាកវីសាក៏មានងាកនិយាយរួមអ្វីៗគឺមានញ៉ាំហ្មងចាអញ្ចឹងហើយគុណបងនេថាបានសុខសន្តិភាពនេះហើយបានយើងមានថ្ងៃហ្នឹងចាចាអញ្ចឹងបានថាអញ្ចេះយុវជនយុវនារីគួរតែខិតខំសិក្សារៀនសូត្រដែលបានចេះដឹងគង់ពូហើយមួយវិញទៀតសូមនាំគ្នាគិតឃើញត្រូវមែនទេបងតែកាលណាគិតឃើញត្រូវឥឡូវយើងមានអូនអូនតាជាគំរូដែរណាយុវជនក្មេងៗឥឡូវគេមានគំនិតដល់ពេលគេមានគំនិតគេមានចំណេះដឹងអញ្ចឹងទៅគេចង់បើកលក់ដូរជារបស់បែបទំនើបអីមិនបានទាំងអស់ចាហើយរបស់អស់នេះបើសិនជាមិនមានការតំណែងតំណងជាអន្តរជាតិទេក៏មិនអាចបើកបានដែរចាអូយបងមុំបងមុំអូយអស់ទាស់ហ្មងណែប្រច័ននៅលើចានណាម៉ាក់អាចទៅមកញ៉ាំមិនដឹងឯងគេហៅថាបាយលោកឡាក់សេកូសេកូអូស្ត្រាលីជាការប៉ុន្តែបងប្អូនអតិពជននេះឥឡូវនេះគឺថាក្រោយពីបានសន្តិភាពមកគឺថាអ្វីអ្វីគឺថាមានញ៉ាំគ្រប់បែបយ៉ាងហើយសុខសន្តិភាពហើយម្យ៉ាងទៀតវាក្មេងៗសកលក្រោយឥឡូវគេអាប់ដេតគេខំប្រឹងរៀនសូត្រដើម្បីយកចំណេះរបស់គេហ្នឹងទៅប្រើប្រាស់ថ្ងៃក្រោយអញ្ចឹងឯងកាលណាយើងរៀនប៉កែទៅរង្វាន់ក៏មានកាលណាយើងធ្វើជាមនុស្សល្អធ្វើអីក៏បានជោគជ័យដែរចាចឹងបានថាតែពេលយុវជនយុវនារីគេខិតខំរៀនសូត្រចឹងទៅគេមានចំណេះដឹងគេចង់ធ្វើអីក៏បានដែរព្រោះការងារទាំងអស់នេះប្រសិនបើយើងអត់មានចេះភាសាតំណាក់តំណងទេក៏ពិបាកដែរមិនដឹងថាតើរបស់នោះវាសុទ្ធមិនសុទ្ធយ៉ាងម៉េចហើយប្រពៃណីវប្បធម៌គេនោះមិនមិនចឹងដែរអូនដាណាចានិយាយរួមទៅអូនផាឡាសំខាន់ដូចក្មេងៗឥឡូវវាងាយស្រួលមែនតើដោយសារមិនរៀនប៉កែបានរង្វាន់ទៀតចាហើយបានជួបសម្ដេចទៀតចាហើយអាហ្នឹងឯងបានរង្វាន់ហើយបានជួបមានសម្ដងសុខឯងខ្ញុំអត់មានសម្ដងបានបែបណាបានឃើញតែតាមទូទួលនេះអូយបងមែនចាហើយពួកគាត់មានសម្ដងជាងយើងទៀតណាពួកអ្នករៀនប៉កែបាននិទេសអេហ៎ចាបានថតក្បែរក្បុងក្មួយមួយក្មួយត្រូវជាក្មួយចរោមួយណាគាត់បានទៅថតមួយឲ្យថតខ្ញុំមើលថាអូយពួកឯងសិនមានប៉ុនហ្នឹងថាអញ្ចឹងចាសំឡេងដោយសារគេរៀនសូត្រប៉ាកែចាហ្នឹងហើយឥឡូវអូនដាអើយបងបងគិតថាលែងខ្វះលែងអៀនឯងមិនបាច់អីណាវាសមទេហ្នឹងអញ្ចឹងហ្នឹងអូយសួយខ្លោអូយអូនដាឯងនិយាយតែលោកនាងស្មាននេះហ្នឹងកំពុងតែដឹកឃ្លានហ្នឹងនេះចាបងព្រោះយើងកំពុងតែផ្សាយអញ្ចឹងគឺម៉ោងពេលដែរអាហារថ្ងៃត្រង់ចឹងគាត់អាចបញ្ញាំបានមកព្រោះអីសម្រាប់ជាកាដូដល់ពួកគាត់តែគាត់អត់តំបានដែរមកសាក់សេកាហ្វេដូឯងគឺញៀងខ្ញុំបានស្នើទៅខាង franchise ដើម្បីមាន promotion សម្រាប់ប្រជាជនទាំងអស់គ្នាសម្រាប់ការដែលគាត់ចេញមកហូបមកញ៉ាំមកហូបមួយណាកាដោក៏អាចទទួលបានការ discount ភេសជ្ជៈ 30% ចឹងអាចសាក់បានទាំងពីរមុខក៏ចំណេញបាន 30% ទៅប្រជាជនញ៉ាំមួយខ្ញុំដែរទេបាយលោកឡាក់បងមុំក៏ថាចេះថ្ងៃនេះក៏អត់ញ៉ាំតរេនោះក៏ញ៉ាំបាយលោកឡាក់ថ្ងៃនេះអត់ដល់ខែចាតរេអត់ដល់ខែណោះហ្នឹងហើយអញ្ចឹងយើងគិតរឿងការងារនេះសិនដូច្នេះលោកអ្នកនាងអញ្ជើញមកទីតាំងរបស់យើងគឺនៅក្នុងរាជធានីភ្នំពេញចាបងខ្ញុំសូមជម្រាបពីទីតាំងគឺហាងរបស់យើងគឺនៅផ្លូវរសក់ផ្អែមផ្ទះលេខ21គឺជាប់លំងផសុភាអាខាងក្រោយចាបងមានតែលំងផសុភាគឺអាខាងក្រោយហ្នឹងបងផ្លូវរសក់ផ្អែមគឺជាប់គ្នាហ្នឹងហ្មងចាឲ្យបងក៏ដូចជាមានតាមមេទូរស័ព្ទប្រកបរកឃើញចឹងក៏អាចតេនសាប់ដាំលេខ012780និង886ជាដកអតិជនទាំងអស់ដែលក៏បន្តបានចេញមកសាក់នៅកាហ្វេ franchise អ៊ីតាលីក៏អាចចេញមកបានគឺនៅ Cigar Fredo ដែលមានទីតាំងនៅផ្លូវប្រសក់ផ្អែមនឹងហ្មងហើយជាប់លំងបច្ចុប្បន្នខាងក្រោយចាហើយក៏យើងខាង Cigar Fredo ក៏យើងក៏មាន promotion សម្រាប់អតិជនទាំងអស់គ្នាដែលក៏បន្តបានចេញមកពិសាកាហ្វេរបស់យើងសាក់រកកាតដែលគាត់ជឿមកហូបណាក៏ដោយក៏អាចទទួលបាននូវការ discount ទៅលើភេសជ្ជៈ 30% ហើយក៏ដូចជា promotion សម្រាប់ពីម៉ោង6ល្ងាចដល់ម៉ោង10យប់យើងក៏មាន promotion សម្រាប់អតិថិជនទាំងអស់រាល់ការដែលគាត់ជាវភីតសាឬក៏គាត់ជាវទីខឺខ្លាប់អ៊ីតាលីគឺអាន់ទីប៉ាស្តូគាត់ទទួលបាននៅវីយ៉ាហ្វ្រីក៏បានឬក៏ស្លាកក្រហមមីកែវហ្វ្រីក៏បានហើយមួយវិញទៀតឥឡូវហ្នឹងក្រៅពីអតិថិជនលោកកំងហើយណាហើយគាត់អាចអញ្ជើញមកវីសាហ្នឹងផ្ទាល់ក៏គាត់អញ្ជើញមកដែរក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងតែយើងមានទទួលពិធីអីផ្សេងៗទៀតអត់